ក្រៅ បាទ យើងឃើញហើយ បាទ មកដល់ត្រឹមនេះ បាទ final set នេះគឺ បាទ មកដល់ខាងលើដួល បាទ ទុនជើងខ្លួនឯង ញ៉ាកដាលអត់ឲ្យបាល់ពិន័យអីទេទៅហើយ។ បាទ ខ្សែការពារប្រយុទ្ធដែលជាប្រធានក្រុម បាទ កីឡាករសាមែលរត់ដេញតាមម៉ាល់ដេប្រូណូ ឲ្យមកអូហ្វូរីវិញ អូហ្វូរី អូហ្វូរីបំផ្លោងឡើងមកលើតែម្ដង តែត្រឡប់ទៅវិញត្រង់នេះ ឆាបយកដោយ Limbo Lagen Limbo Lagen ឲ្យបន្តមិនទុកទៀតទេ ផ្ដាច់ឡើងមកខាងលើហើយ។ បាទ បញ្ជូនមកសាមែលអូហ្វូរី លៀបផេងជន់រត់មួយទៀត មួយទៀត កាត់មកហើយ ជាប់ជើងរបស់លៀបផេង។ អូហ្វូរីដូរខាង អានេះលឿន ទាត់ឬមិនទាន់ អត់បញ្ហា អត់បញ្ហា ឲ្យទៅទាត់បដៅទៅ បាទ កំងបាន កំងបាន ឲ្យឱកាសកាត់មកហើយ ត្រង់នេះស្ទើរបន្តិច វាបកត្រឡប់មកវិញ អូយ សាមអូហ្វូរីទាត់ទម្លាក់មករកប្រធានក្រុម ឲ្យទៅវិញ ហើយក៏បញ្ជូនមកគោលទី1 លោតតែតស្កាត់ដោយអូហ្វូរី ឡុងដាវីត ឡុងដាវីត បាទ ចង់ឲ្យតាមចលនារបស់ស្ទុតរិត តែស្កាត់បាល់ដោយអូហ្វូរី អូហ្វូរី បាទ ទីដៃគីទេ ដាក់លបឿនទៅខ្លួនឯង មកមិនថាប់ បុនថាប់កន្លែងនេះ បុនថាប់ជាមួយយ៉ាមែលអូហ្វូរី បុនថាប់ទៅផុតហើយ បុនថាប់ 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 បញ្ជូនកាត់មកក៏មិនផុតពីជូហៅ បាទ ជូហៅក៏រុញឲ្យអូហ្វូរីវិញ។ បាទ កន្លែងនេះលោកអញ្ញាកណ្ដាលពិន័យទៅហើយ។ បាទ Shamel Ofri តាស៊ីនដៃគីទេ បាទ ទម្លាក់ទៅក្រោយ បាទ អស់ទៅខ្លួនឯង យ៉ាម៉ាត់កាត់បាល់ចូលមកខាងក្នុង ទាត់ឆ្វេង អាយយ បាទ មានខ្សែការពារបនបន្ថាប់អមាញ់មិញ។ បាទ ឥឡូវទៅជាបន្ត បាទ ពី ISR និងកៅសានជ័យ បញ្ជូនចោះខ្លីៗ បាទ ទម្លាក់ទៅកន្លែងនេះ វាយកែងទៅ បាទ ពីណី បាទ ពី Jamel Ofri អូហ្វរី បាទ ស្បែកជើងរបស់គេពណ៌ផ្កាឈូក បាទ ឆ្លោះមែនតើ។ បាទ អញ្ចឹងបើសិនជាគេឈ្នះក្នុងការប្រកួតនេះ អាចនឹង បាទ ផុត បាទ ពីតំបន់បាត់តារាងឬយ៉ាងណា យើងចាំមើលទាំងអស់គ្នា។ បាទ ឱកាសត្រង់នេះអត់ទេ ឱកាសទាត់ស្ដាប់ ឆ្ដេមឆ្ដុំ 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 ក៏ឃ្លៀបដាច់ បាទ ពីរ៉ូទ្រីហ្គេសទៅវិញទៀតពីអូហ្វូរី អូហ្វូរីទាត់ស្ដាំកន្លែងនេះ អាយយ អត់មានអ្នកត្រូវ 1-1 ជាមួយនឹងអែមឈុំស៊ីដេត។ អាគីបា អាគីបាកាត់បាល់ចូលមកខាងក្នុង បាទ ហើយក៏មិនដឹងកាត់ឲ្យនរណាទេ បាទ យកវិញបានពី Jamel Ofori អូហ្វរីលឿនមែនតើ Jamel Ofori អូហ្វរីវាយពេញមកក្រោម បាទ ជូហៅឲ្យអូហ្វរី បាទ ជូហៅ បាទ រុញឲ្យ Jamel Ofori បញ្ជូនឲ្យសំអល់ទីណា បាទ កាត់បាល់មកកន្លែងនេះ ឱកាសទៅត្រង់នេះ ឱកាសមកមិនថាប់មិនទេ បាទ នេះក៏បញ្ជូនដល់ Jamal Ofori បាទ Ofori ក៏រុញខ្លីៗ 1 2 គ្នាជាមួយនឹង Ofori អូហ្វូរីទៅណា បាទ អូហ្វូរី បាទ ចុងម៉ោងតឡើងទៅប្រយុទ្ធដោយអូហ្វូរីនេះ បាទ អូហ្វូរីក៏ បាទ ឡាស៊ីនដៃគីទេ ឡាស៊ីនទៅខ្លួនឯង ដួល ដួល លោកកញ្ញាក្រាមវិន័យឲ្យលេងជាបន្ត ហើយក៏ផ្លុំបញ្ចែបញ្ចប់ការប្រកួតទាំងស្រុងតែម្ដង។